ចាសួស្តីបងប្អូនទាំងអស់គ្នាយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុង page បន្ទាយមានជ័យអរ៉ៃចានេះខ្ញុំឈ្មោះខុនចាថ្ងៃនេះផងដែរតើអស់លោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចាអញ្ចឹងនៅថ្ងៃនេះផងដែរយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតហើយយើងនឹងរៀនជាមួយគ្នានៅក្នុងសៀវភៅ Grammar Starter របស់យើងចាដែលនៅថ្ងៃនេះផងដែរគឺយើងនឹងរៀននៅក្នុងមេរៀនទី4ចាដែលនិយាយអំពី Is Carlo from Italy ចាអញ្ចឹងតើអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានត្រៀមខ្លួនហើយឬនៅក្នុងការដែលយើងនឹងរៀនជាមួយនឹងគ្នានៅក្នុងមេរៀនថ្មីនេះចាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅមើលជាមួយនឹងគ្នាចាអញ្ចឹងនៅថ្ងៃនេះផងដែរគឺយើងរៀនទាក់ទងនឹង conversation ហើយនឹង word to learn ចាទាក់ទងនឹង vocabulary word របស់យើងមួយចំនួនដែលយើងនឹងរៀនជាមួយនឹងគ្នាអញ្ចឹងមុននឹងយើងចូលដល់ vocabulary word របស់យើងអញ្ចឹងឥឡូវយើងរៀនទាក់ទងនឹង conversation ជាមុនសិនចានេះជាការទាក់ទងនឹង conversation របស់យើងអញ្ចឹងយើងមើលជាមួយនឹងគ្នាយើងរៀនអានជាមួយនឹងគ្នាចាជាដំបូងនេះខ្ញុំនឹងអានជូនដល់អស់លោកអ្នកបងប្អូនហើយបន្តមកទៀតនេះខ្ញុំអានហើយអស់លោកអ្នកបងប្អូនអានហើយបន្តមកទៀតអស់លោកអ្នកបងប្អូនអានដោយខ្លួនឯងចាអញ្ចឹងឥឡូវយើងរៀនជាមួយនឹងគ្នា Jenny's on the bus with Zoe and Carlo. Zoe's from Greece. She's 12. Jenny. Is Carlo from Italy, Zoe? Zoe. Yes, he is. He's from Rome. Jenny. Is he 11? Zoe. No, he isn't. He's 12. ចាអញ្ចឹងនៅក្នុងការសន្ទនារបស់យើងចាគឺមានតួអង្គចំនួនម៉ាអ្នកបងប្អូនទាំងអស់គ្នាចាមានចំនួន2នាក់ដែលគាត់ធ្វើការសន្ទនាជាមួយនឹងគ្នាចាអញ្ចឹងម្ដងទៀតនឹងខ្ញុំនឹងអានជូនម្ដងទៀតនៅក្នុងផ្នែកនេះ Jenny's on the bus with Zoe and Carlo. Zoe's from Greece. She's 12. Is Carlo from Italy, Zoe? Yes, he is. He's from Rome. Is he 11? No, he isn't. He's 12. ចាអញ្ចឹងយើងតទៅមួយផ្នែកទៀត It's sunny and warm. Next in the park with Mario and George. Mario's from Italy. She's 13. Nick. Are you 13, George? George. No, I'm not. I'm 11. Are you 12? Nick. Yes, I am. Are Carlo and Zoe 11 too? George. No, they aren't. They're 12. ចា៎នេះខ្ញុំនឹងអានជូនម្ដងទៀត It's sunny and warm. Next in the park with Mario and George. Mario's from Italy. She's 13. Nick. Are you 13, George? Are you 13, George? George. No, I'm not. I'm 11. Are you 12? No, I'm not. I'm 11. Are you 12? Nick. Yes, I am. Are Carlo and Zoe 11 too? Yes, I am. Are Carlo and Zoe 11 too? George. No, they aren't. They're 12. No, they aren't. They're 12. ចាអញ្ចឹងឥឡូវនេះខ្ញុំអានជូនអស់លោកអ្នកបងប្អូនរួចហើយជាបន្តទៀតអស់លោកអ្នកបងប្អូនអានជាមួយនឹងនាងខ្ញុំចា Jenny on the bus with Zoe and Carlo. Zoe's from Greece. She's 12. Jenny. Is Carlo from Italy, Zoe? Zoe. Yes, he is. He's from Rome. Jenny. Is he 11? Zoe. No, he isn't. He's 12. Good job. Okay, ឥឡូវយើងចូលនៅក្នុងវគ្គបន្តទៀតចាអញ្ចឹងនាងខ្ញុំអានហើយអស់លោកអ្នកបងប្អូនបន្តអានជាមួយនឹងគ្នាចា It's sunny and warm. Next in the park with Mario and George. Mario's from Italy. She's 13.
Next Are you 13 George George No I'm not I'm 11 Are you 12 Nick Yes I am Are Carlo and Zoe 11 too George No they aren't They're 12 Good job ចាល្អមែនតើអរលោកអ្នកបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវនាងខ្ញុំនឹងចង់ធ្វើការសន្ទនាជាមួយនឹងបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលដែលនាងខ្ញុំយើងមកមើលការសន្ទនាវគ្គដំបូងរបស់យើងចាអញ្ចឹងនាងខ្ញុំចង់ឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាសាកល្បងធ្វើការសន្ទនាជាមួយនឹងនាងខ្ញុំចាដោយនាងខ្ញុំនឹងធ្វើជា narrator នាងខ្ញុំនឹងធ្វើជាអ្នកពោលផងហើយនាងខ្ញុំនឹងដើរតួជា Jenny អញ្ចឹងចង់ឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាសាកល្បងធ្វើជា Zoe ចាហើយនៅក្នុងវគ្គបន្ទាប់ដូចគ្នាដែរនាងខ្ញុំនឹងធ្វើជា narrator ដដែលជាអ្នកពោលដដែលហើយបន្តមកទៀតនាងខ្ញុំធ្វើជា Nick ហើយចង់ឲ្យអស់លោកអ្នកបងប្អូនសាកល្បងធ្វើជា George ចាអញ្ចឹងតោះយើងអនុវត្តជាមួយនឹងគ្នាចាអញ្ចឹងយើងអនុវត្តនៅក្នុងផ្នែកទី1មុនចាអញ្ចឹងនាងខ្ញុំនឹងចាប់ផ្ដើម Jenny's on the bus with Zoe and Carlo. Zoe is from Greece. She's 12. Is Carl from Italy, Zoe? Is he 11? ចាអញ្ចឹងយើងនឹងចូលដល់វគ្គបន្តទៀត It's sunny and warm. Nick's in the park with Mario and George. Mario's from Italy. She's 13. Are you 13, George? Yes, I am. Are Carlo and Zoe 11 too? Great ចាអញ្ចឹងអស់លោកអ្នកបងប្អូនធ្វើបានល្អមែនទេចាអញ្ចឹងឥឡូវនាងខ្ញុំនឹងបកប្រែជូនចាជាមួយនឹងវគ្គដំបូងរបស់យើងចាអញ្ចឹងតាមរយៈមេរៀនរបស់យើងចឹងសូមអស់លោកអ្នកបងប្អូនសាកល្បងបន្ថែមទៀតនៅទេបើសិនជាអស់លោកអ្នកមានបងប្អូនទាំងអស់គ្នាមានបងប្អូនឬមានមិត្តភ័ក្តិអញ្ចឹងអាចសាកល្បងបន្ថែមទៀតជាមួយនឹងដៃគូជាមួយនឹងមិត្តភ័ក្តិរបស់លោកអ្នកបងប្អូនទៅលើការសន្ទនានេះដើម្បីជួយឲ្យអស់លោកអ្នកបងប្អូនកាន់តែអាចនឹងធ្វើការសន្ទនានេះបានកាន់តែល្អប្រសើរថែមទៀតចាចឹងឥឡូវនេះខ្ញុំនឹងបកប្រែអត្ថបទនេះជូនទាក់ទងនឹងការសន្ទនារបស់យើងចាអញ្ចឹងយើងមើលជាមួយនឹងគ្នាចានៅក្នុងវគ្គទី1 Jenny on the bus with Zoe and Carlo Zoe from Greece she 12ចាត្រង់ចំណុចនេះ Jenny នៅលើឡានក្រុងជាមួយនឹង Zoe ហើយនឹង Carlo ហើយ Zoe គាត់មកពីប្រទេសក្រិកចានាងគឺមានអាយុ12ឆ្នាំចាអញ្ចឹង Jenny Is Carlo from Italy Zoeចឹង Jenny បានសួរទៅកាន់ Zoe ថាតើ Carlo នឹងគាត់មកពីអ៊ីតាលីឬចា Zoe Yes he is he from Rome ចឹង Zoe គាត់ក៏បានឆ្លើយតបទៅកាន់ Jenny ថាចាស់មែនហើយគាត់គឺមកពីទីក្រុង Rome ចាបន្តមកទៀត Jenny Is he 11 Jenny បានសួរទៅកាន់ Zoe ថាតើគាត់មានអាយុ11ឆ្នាំឬចាយើងឃើញហើយនេះបរិសុទ្ធម្នាក់ដែលអង្គុយនៅលើឡានក្រុងជាមួយគ្នានេះគាត់គឺមានឈ្មោះថាអ្វីទៅបងប្អូនទាំងអស់គ្នាចាគាត់មានឈ្មោះថា Carlo ចាអញ្ចឹងបន្តមកទៀតយើងចូលដល់ Zoe No he isn't he 12អញ្ចឹងនៅពេលដែល Jenny បានសួរទៅកាន់ Zoe ហើយ Zoe បាននិយាយទៅកាន់ Jenny វិញថាអត់ទេគាត់មិនមែនអាយុ11ឆ្នាំទេគឺគាត់មានអាយុ12ឆ្នាំចាអញ្ចឹងបន្តទៀតយើងមើលនៅក្នុងផ្នែកទី2របស់យើង It's sunny and warm Nick's in the park with Mario and George Mario's from Italy she 13ចាអញ្ចឹងនៅក្នុងវគ្គនេះគឺអាកាសធាតុវាពិតជាមានកម្ដៅថ្ងៃហើយក៏ក្ដៅល្មមហើយបន្តមកទៀត Nick គឺនៅក្នុងសួនឧទ្យានជាមួយនឹង Mario ហើយនឹង George ចាហើយ Mario គាត់មកពីអ៊ីតាលីហើយនាងគឺមានអាយុ13ឆ្នាំចាអញ្ចឹងនៅក្នុងតួអង្គរបស់យើងមាន Nick និង George គាត់បានសន្ទនាជាមួយនឹងគ្នាដោយ Nick គាត់បានសួរទៅកាន់ George ថា Are you 13 George តើអ្នកមានអាយុ13ឆ្នាំឬ George ចឹងបន្តមកទៀត George ក៏បានឆ្លើយទៅកាន់ Nick No I'm not I'm 11 Are you 12ចឹង George បាននិយាយទៅកាន់ Nick វិញថាអត់ទេខ្ញុំមិនមែនអាយុ13ឆ្នាំទេគឺខ្ញុំមានអាយុ11ឆ្នាំចុះអ្នកមានតើអ្នកមានអាយុ12ឆ្នាំឬចឹង Nick គាត់បាននិយាយទៅកាន់ George វិញ Yes I am Are Carlo and Zoe 11 too តមកទៀត Nick ក៏បាននិយាយទៅកាន់ George ចាអញ្ចឹងគាត់បានឆ្លើយថាបានមែនហើយចុះចំណែក Carlo ហើយនិង Zoe វិញគាត់មានអាយុ11ឆ្នាំមែនអត់
បន្តមកទៀត Joy គាត់បាននិយាយថា No they aren't they're 12 Joy ក៏បាននិយាយទៅកាន់ Nick ថាអត់ទេពួកគេមិនមែនអាយុ11ឆ្នាំទេគឺពួកគេមានអាយុ12ឆ្នាំហើយចាអញ្ចឹងតាមរយៈការសន្ទនាទាំងផ្នែកទី1ផ្នែកទី2នេះតើអស់លោកអ្នកបងប្អូនទាំងអស់គ្នាយល់យ៉ាងម៉េចដែរហើយតើមានចម្ងល់ដែរឬទេតើតើនឹងទាំងពីរផ្នែកនេះចាអញ្ចឹងបើមានចម្ងល់អញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលទៅក្នុង comment នៅក្នុង page របស់យើងតែម្ដងចាដើម្បីនឹងខ្ញុំអាចនឹងដឹងថាតើបងប្អូនយល់បានប៉ុណ្ណាហើយតើចំណុចណាដែលបងប្អូនមិនទាន់យល់ចាដើម្បីនឹងខ្ញុំអាចនឹងជួយឲ្យអ្នកបងប្អូនបន្ថែមទៀតនៅលើផ្នែកការសន្ទនានេះចាអញ្ចឹងបន្តមកទៀតគឺយើងចូលទៅដល់ផ្នែកថ្មីរបស់យើងដែលយើងនឹងរៀនជាមួយគ្នាផងដែរចាអញ្ចឹងថ្ងៃនេះគឺយើងរៀនជាមួយនឹងគ្នានៅក្នុង word to learn or vocabulary word គឺពាក្យដែលយើងនឹងត្រូវរៀនជាមួយនឹងគ្នាឬក៏ពាក្យពិបាកដែលយើងនឹងជួបនឹងរៀនជាមួយនឹងគ្នាចាអញ្ចឹងនៅក្នុងវីដេអូរបស់យើងចាគឺយើងមានពាក្យចំនួនប៉ុន្មានបងប្អូនទាំងអស់គ្នានៅលើអេក្រង់នេះចាគឺមានចំនួន5ពាក្យចាអញ្ចឹងយើងនឹងរៀនជាមួយនឹងគ្នាអំពីពាក្យទាំង5នេះតោះយើងទៅរៀនជាមួយនឹងគ្នាចាអញ្ចឹងនៅក្នុងពាក្យទី1របស់យើងគឺមានដូចជា Greece ចាសូមអានតាមខ្ញុំទាំងអស់គ្នា Greece ចាឥឡូវយើងមកមើលពាក្យទី2 Italy ចាពាក្យទី3របស់យើង Sunny ចារីឯពាក្យទី4របស់យើងគឺ warm ចាហើយសម្រាប់ពាក្យបន្តទៀតគឺ favorite ចាអញ្ចឹងបន្តមកទៀតសម្រាប់ពាក្យរបស់យើងអញ្ចឹងនៅពេលដែលនាងខ្ញុំអានជូនអស់លោកអ្នកបងប្អូនហើយបន្តមកទៀតយើងនឹងអានសារជាថ្មីម្ដងទៀតជាមួយនឹងគ្នាដើម្បីឲ្យយើងកាន់តែចាំជាមួយនឹងពាក្យពិបាកដែលយើងនឹងរៀនជាមួយនឹងគ្នានៅថ្ងៃនេះចាអញ្ចឹងពាក្យទាំង5របស់យើងគឺមានមានពាក្យអ្វីខ្លះបងប្អូនទាំងអស់គ្នាចាគឺមានពាក្យ Greece ចា Greece ដែលយើងប្រែថាប្រទេសក្រិកចាអញ្ចឹងមានបងប្អូនណាដែលធ្លាប់ទៅលេងនៅប្រទេសក្រិកអត់ចាសម្រាប់នាងខ្ញុំវិញគឺនាងខ្ញុំអត់ដែលបានទៅលេងទេចាអញ្ចឹងបន្តទៀតជាមួយនឹងពាក្យរបស់យើង Italy ចាអញ្ចឹង Italy យើងប្រែថាប្រទេសអ៊ីតាលីពាក្យបន្ទាប់ Sunny យើងប្រែថាដែលទទួលបានពន្លឺព្រះអាទិត្យ Sunny Warm ចា warm យើងប្រែថាកក់ក្ដៅ Favorite ចា favorite យើងប្រែថាសំណប់ឬក៏ចំណូលចិត្តចាអញ្ចឹងបងប្អូនមានចំណូលចិត្តលើអីមួយចាគឺទាក់ទងនឹង favorite នេះឯងចាអញ្ចឹងនៅក្នុងវីដេអូរបស់យើងតើទាក់ទងនឹងពាក្យពិបាកនេះបងប្អូនទាំងអស់គ្នាមានចម្ងល់ដែរឬទេចាអញ្ចឹងកុំភ្លេចបើសិនជាអស់លោកអ្នកបងប្អូនទាំងអស់គ្នាមានចម្ងល់ទាក់ទងនឹងការសន្ទនាក៏ដូចជាពាក្យពិបាកនេះសូមបងប្អូនទាំងអស់គ្នាបានចូលទៅកាន់ comment នៅក្នុង page របស់យើងខ្ញុំផ្ទាល់ដើម្បីឲ្យយើងខ្ញុំអាចនឹងដឹងហើយយើងខ្ញុំអាចនឹងជួយដល់លោកអ្នកបងប្អូនទាក់ទងនឹងការសន្ទនាក៏ដូចជាពាក្យពិបាកដែលយើងរៀនជាមួយនឹងគ្នានៅថ្ងៃនេះចាហើយមកវិញទៀតនេះខ្ញុំចង់លើកទឹកចិត្តដល់លោកអ្នកបងប្អូនសូមកុំភ្លេចនៅអ្វីដែលយើងបានរៀនហើយសូមរំលឹកសារជាថ្មីម្ដងទៀតនៅតាមគេហដ្ឋានរបស់បងប្អូនផ្ទាល់ឬក៏នៅពេលទំនេរដែលបងប្អូនមានពេលទំនេរចឹងអាចចំណាយពេល5នាទីឬក៏10នាទីដើម្បីរំលឹកវាសារឡើងវិញចាដើម្បីឲ្យអស់លោកអ្នកបងប្អូនកាន់តែងាយស្រួលក្នុងការចងចាំដូចជាងាយស្រួលក្នុងការដែលធ្វើការសន្ទនាផងដែរចាអញ្ចឹងជាចុងក្រោយនាងខ្ញុំសូមអរគុណនៅក្នុងការសិក្សាភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះហើយខ្ញុំសង្ឃឹមថាតាមរយៈការរៀនភាសាអង់គ្លេសនៅក្នុងសៀវភៅ Grammar Starter នេះនឹងជួយឲ្យលោកអ្នកបងប្អូនបន្ថែមទៀតនៅក្នុងផ្នែកភាសាអង់គ្លេសឲ្យកាន់តែល្អប្រសើរចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរបាយបាយ